បាទសួស្វាគមន៍មកកាន់ Channel ធីម៉ាត់ Cambo សាជាថ្មីម្ដងទៀតហើយសួស្ដីប្រិមិត្តដែលក្នុងបណ្ដាញសង្គម YouTube របស់គ្នាតើប្រិមិត្តអស់គ្នាសុខសប្បាយដែរទេថ្ងៃនេះខ្ញុំសុខសប្បាយធម្មតាទេអឺឥឡូវយើងសុខសប្បាយតចូលទៅដល់ការសង្គ្រាបមេអនាគមអ្នកអនាគមសនិទានអញ្ចឹងដើម្បីសង្ក្រាបនៃអនុគមនឹងបានយើងត្រូវស្គាល់នៃតរាងអធិរភាពនេះអញ្ចឹងខ្ញុំសូមបង្ហាញនៃតរាងអធិរភាពហ្នឹងដើម្បីយកវាមកដោះស្រាយនៅក្នុងការសង្ក្រាបរបស់អនុគមរបស់វាជាអនុគមរបស់វាមានរាង13អិចរ៉េហូប18អិចដក25លឺអិចរ៉េដក6អិចបូក8អញ្ចឹងតាក្រាបវារាងដូចនេះប្រិមិត្តអស់គ្នាគឺកពុកម៉ែបងប្អូនកុំភ្លេចតាមដានបងប្អូនបាទសូមអរគុណទុកជាមុនសម្រាប់ការចុច Subscribe និង Like ជាពិសេសសូមចុច Like បងប្អូនឥឡូវនេះដើម្បីសង្ក្រាបនេះបានយើងត្រូវមើលតារាងអធិភាពនេះសិនបាទអញ្ចឹងតារាងអធិភាពឫសវាគឺមានហ្នឹងx3 y11 អញ្ចឹងយើងសេមកឯណានេះតម្លៃ x x313 3 3 3 1 1 1ចាហើយយើងមើលអាស៊ីនតូតឈររបស់យើងគឺមាន2អឺអាស៊ីនតូតឈរយើងគឺមាន2ទី1គឺ x ស្មើនឹង2 x ស្មើ2និងនិយាយទៀត x ស្មើនឹង4ចាំយកមកបន្ទាត់នឹងយកមកតតឈរដែលមានតម្លៃ x ស្មើនឹង2ហើយតតឈរមួយទៀតគឺ x ស្មើ4គឺ x ស្មើនឹង4នេះចឹងអានឹងអញ្ចឹងគឺឃើញហើយលីមីត x ខិតតរបុករណានគឺស្មើនឹង -3 គឺ -3 នឹង x y ស្មើ -3 គឺជាសមីការសិនតូចនេះអញ្ចឹង x ស្មើ -3 ណាតនេះនេះ -2 -3ចឹងសមីការសិនតូចនេះគឺ y ស្មើនឹង -3ជាសមីការសិនតូតបាទឥឡូវខ្ញុំដល់ទៀតគឺឥឡូវយើងនេះគឺចន្លោះពី2រហូតដល់4នេះវាចុះពីបុកអណ្ណរហូតដល់11ហើយកាន់ពី11ទៅដល់10បុកអណ្ណវិញចៃចុះមកដល់នេះដូច្នេះវាមានតម្លៃអបបរមាគឺ minimum បាទដាក់ចឹងមកហើយពីចន្លោះពីចន្លោះគេពីចន្លោះ4រហូតដល់បុកអណ្ណនេះវាមិនពីចន្លោះ4រហូតដល់បុកអណ្ណហ្នឹងគឺវាកាត់ពីដកអណ្ណឆ្លោត13អញ្ចឹងមានន័យថាដកអណ្ណនៃ4ខាងស្ដាំនេះនេះ4ខាងស្ដាំរហូតដល់3វិញនេះបន្ទាត់3គឺយើងឡើងទៅដល់អញ្ចឹងទៅអញ្ចឹងទៅនេះគឺជាបន្ទាត់ដែលនេះត្រូវកាត់តាមក្រាបផ្សេងកាត់តាមអអរដនេត្រង់ដក3យក្រិចដក3ទៅនេះយើងដាក់ដក3ចុច2ទៅនឹងគឺជាបន្ទាត់ដែលយើងត្រូវកាត់ក្រាបរបស់យើងកាត់នៅទៅនឹងអញ្ចឹងក្រាបរបស់យើងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងយើងដាក់មកនេះគឺជាក្រាបផ្សេងអានេះក៏ជាក្រាបផ្សេងដែរគឺក្រាបរបស់យើងមាន3 ផ្លង់អញ្ចឹងការសង្ក្រាបនៃអនុគមមួយនេះយើងត្រូវបានបញ្ចប់ហើយបើសិនជាមានចម្ងល់អីសូមខមមិនពីខាងក្រោមហើយកុំភ្លេចជួយ Like និងដាក់និងជួយចុច Subscribe ចុច Share ដើម្បីទទួលបានវីដេអូក្រោយៗទៀតតទៅនៅថ្នាក់ទី12បាទថ្នាក់ពេលនេះខ្ញុំពី Channel ធីម៉ាត់កេមបូ
sum on kai korop lia ba san mien kos kos kong sum meta khan te phai to ba to khi mun sum okon chom chomreap lia.